ខ្ញុំបាទសូមជូនសំណួរដំបូងទៅកាន់លោកសរិមតើកញ្ចប់ជំនួយថ្មីដែលទើបតែត្រូវបានអនុម័តដោយសហភាពអឺរ៉ុបនៅពេលនេះតើមានជំនួយថ្មីថ្មីអ្វីខ្លះនឹងត្រូវជួយដល់អ៊ុយក្រែនលោកសរិមបាទជំនួយចំពោះជំនួយជាទឹកប្រាក់ប្រមាណជា500លានអឺរ៉ូប្រហាក់ប្រហែលនឹង542លានដុល្លារអាមេរិករបស់សហភាពអឺរ៉ុបទៅឲ្យប្រទេសអ៊ុយក្រែននៅពេលនេះគឺជាជំនួយបន្ថែមទៅលើជំនួយនានាដែលសហភាពអឺរ៉ុបបានផ្ដល់ទៅឲ្យប្រទេសអ៊ុយក្រែននឹងរួចហើយប៉ុន្តែគ្រាន់តែការជំនួយនៅពេលថ្មីថ្មីនេះវាជាជំនួយសំខាន់ណាស់សម្រាប់ខាងប្រទេសអ៊ុយក្រែនសម្រាប់ផ្ដល់គ្រឿងយុទ្ធឧបករណ៍ឲ្យទៅខាងប្រទេសអ៊ុយក្រែនបន្ថែមទៀតក្នុងការទប់ទល់ក្នុងសង្គ្រាមជាមួយនឹងខាងប្រទេសរុស្ស៊ីប៉ុន្តែចំពោះការផ្ដល់ជាគ្រឿងយុទ្ធឧបករណ៍ធន់ធ្ងន់តាមដែលខាងប្រភពគីអ៊ុយក្រែនស្នើសុំនោះគឺហាក់ដូចជាមិនទាន់ច្បាស់លាស់ 100% នៅឡើយទេហើយការបរិច្ឆេទច្បាស់លាស់ដែលថាអាចនឹងបញ្ជូនអាវុធធន់ធ្ងន់ទៅឲ្យខាងប្រទេសអ៊ុយក្រែនដូចជារថក្រោះធន់ធ្ងន់ Leopard 2របស់ខាងប្រទេសអាល្លឺម៉ង់ជាដើមនឹងឲ្យទៅខាងប្រទេសអ៊ុយក្រែនគឺមិនទាន់ត្រូវបានកំណត់ការបរិច្ឆេទច្បាស់លាស់ទេប៉ុន្តែយ៉ាងហោចណាស់ក៏ជំនួយទាំងនេះអាចនឹងជួយសម្រាលបន្ទុកបន្ថែមទៀតទៅដល់ខាងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនគណៈដែលនៅពេលបច្ចុប្បន្ននេះកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនហាក់ដូចជាកំពុងប្រឈមមុខនឹងកង្វះខាតគ្រឿងយុទ្ធឧបករណ៍យ៉ាងខ្លាំងនៅលើសមរភូមិដោយខាងភៀកគីអ៊ុយក្រែនមិនអាចបំបែកខ្សែត្រៀមជួរមុខឬក៏មិនអាចបំបែកឧបសគ្គនានាដែលខាងប្រទេសរុស្ស៊ីបានសាងសង់យ៉ាងរឹងមាំនៅក្នុងតំបន់ទាំង4ដែលខាងកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីនឹងបានវាយប្រហារតដើមយកពីអ៊ុយក្រែនយកទៅកាន់កាប់ហើយនឹងដាក់បញ្ចូលជាឧបសម្ព័ន្ធថែមទៀតទោះបីជាយ៉ាងណាក៏ដោយក៏លោកខាងលិចជាពិសេសខាងប្រទេសអាល្លឺម៉ង់ជាដើមអល់ឯកមែនទែនពីព្រោះការអនុម័តផ្ដល់កញ្ចប់ថវិកាជាជំនួយប្រមាណ500លានដុល្លារ500លានអឺរ៉ូឲ្យទៅខាងប្រទេសអ៊ុយក្រែននេះគឺរដ្ឋមន្ត្រីការពារជាតិរបស់ប្រទេសអាល្លឺម៉ង់មិនបានចូលរួមទេដោយសារតែនៅពេលបច្ចុប្បន្នហ្នឹងអាល្លឺម៉ង់រងសម្ពាធខ្លាំងមែនទែនរងសម្ពាធខ្លាំងនៅត្រង់ថាប្រទេសអាល្លឺម៉ង់គឺមានតួនាទីក្នុងការផ្ដល់អាវរថក្រោះធន់ធ្ងន់ Leopard 2នឹងឲ្យទៅខាងប្រទេសអ៊ុយក្រែនប៉ុន្តែលោក Olaf Scholz អធិការបតីរបស់ប្រទេសអាល្លឺម៉ង់ហាក់ដូចជារារែកចិត្តមែនទែនរារែកចិត្តក្នុងការផ្ដល់គ្រឿងយុទ្ធឧបករណ៍ធន់ធ្ងន់ដូចជារថក្រោះ Leopard 2ឲ្យទៅខាងប្រទេសអ៊ុយក្រែនដោយសារតែនេះគឺជាការប្រឈមមុខដោយផ្ទាល់ជាមួយនឹងខាងភាគីរុស្ស៊ីចំណែករដ្ឋមន្ត្រីការបរទេសរបស់ប្រទេសអាល្លឺម៉ង់អានាឡាបែកបុកនឹងគឺបានបញ្ជាក់ថាអាឡម៉ង់នឹងគឺមិនជំទាស់ទេប៉ុន្តែគ្រាន់តែថាត្រូវការការស្នើសុំសិនពីព្រោះខាងប្រទេសហូឡង់ក៏ដូចជាសុយអែតប្រទេសប៉ូឡូញក៏ដូចជាសុយអែតជាដើមនឹងមុននឹងបញ្ជូនរថក្រោះធន់ធ្ងន់ទៅឲ្យខាងប្រទេសអ៊ុយក្រែនគឺត្រូវស្នើសុំទៅខាងអាឡម៉ង់ដូច្នេះសរុបមកវិញការផ្ដល់កញ្ចប់ថវិកាថ្មីពីសំណាក់សហភាពអឺរ៉ុបទៅឲ្យខាងប្រទេសអ៊ុយក្រែននឹងគឺមានបរិមាណធំធេងមែនទែនហើយនឹងអាចបំពេញតម្រូវការកង្វះខាតផ្នែកសហភាពអាវុធនៅក្នុងសង្គ្រាមជាមួយនឹងខាងប្រទេសរុស្ស៊ីនៅពេលខាងមុខនឹងបាទជូនសំណួរបន្តទៅកាន់លោករីណាវិញតើជំនួយថ្មីថ្មីបន្ថែមដែលគ្រោងផ្ដល់ឲ្យនេះតើគេអាចមើលឃើញថានឹងជួយអ្វីបានខ្លះដល់អ៊ុយក្រែនហើយអាចនឹងធ្វើឲ្យស្ថានភាពសង្គ្រាមនេះប្រែប្រួលយ៉ាងណាខ្លះដែរបាទតើប្រទេសអាឡម៉ង់ដែលរារែកចិត្តក្នុងការផ្គត់ផ្គង់រថក្រោះធុនធ្ងន់លីពើចំនួនទី2នេះ
នៅថ្ងៃច័ន្ទម្សិលមិញហ្នឹងគឺអាឡម៉ង់បានសម្រេចចិត្តបញ្ជូនប្រព័ន្ធការពារអាកាសប៉ាត្រីយូហ្នឹងចេញទៅឲ្យប្រទេសអ៊ុយក្រែនហើយក៏ប៉ុន្តែការបញ្ជូនវាអាឡម៉ង់ទៅគឺទៅនៅទៅដាក់នៅប្រទេសប៉ូឡូញហើយរងចាំការផ្ទេរពីប្រទេសប៉ូឡូញទៅឲ្យប្រទេសអ៊ុយក្រែនមួយទៀតគឺប្រទេសដទៃទៀតដូចជាហូឡង់ក៏បានរៀបចំ finalize ផែនការរបស់ខ្លួនដែរថានឹងចូលរួមជាមួយអាឡម៉ង់ដើម្បីបញ្ជូនប្រព័ន្ធការពារដែនអាកាសប៉ាត្រីយូតទៅឲ្យប្រទេសអ៊ុយក្រែនដូចគ្នាហើយខាងស៊ុយអែតក៏ប្រកាសដែរថានឹងបញ្ជូនរថក្រោះរថយានប្រយុទ្ធថ្មើរជើងរបស់ខ្លួននឹងគឺCV 90និង CV 940ទៅឲ្យប្រទេសអ៊ុយក្រែនក្នុងពេលឆាប់ៗរួមនឹងកំភ្លើងធំដទៃទៀត Archer នឹងគឺត្រូវបញ្ជូនទៅឲ្យប្រទេសអ៊ុយក្រែនដែរកំពុងតែរៀបចំផែនការហើយនេះគឺជាគ្រឿងយុទ្ធឧបករណ៍ដែលត្រូវបញ្ជូនទៅក្រៅពីកញ្ចប់ថវិកាដែលបានប្រកាសកាលពីម្សិលមិញដល់ឡែកកញ្ចប់ថវិកាប្រមាណ$542 លាននេះគឺជាគេហៅថា military aid គឺជាលុយដែលយកទៅទិញអាវុធទេមិនមែនយកទៅស្រោចស្រង់សេដ្ឋកិច្ចរបស់អ៊ុយក្រែនទេអញ្ចឹងវាជារឿងចាំបាច់ណាស់ដែលនៅពេលនេះគឺអ៊ុយក្រែនក៏មានកំភ្លើងច្រើនដែរដូចជាកំភ្លើងធំស៊ីសារបស់បារាំងM777 របស់អាឡម៉ង់និងហ៊ីម៉ាស់របស់សហរដ្ឋអាមេរិកក៏នៅតែប្រើបានដែរប៉ុន្តែអ្វីដែលជាតម្រូវការបន្ថែមទៀតគឺក្របគេហៅថាក្របរំសេវហ្នឹងគឺជាងចំនួនលុយដ៏ច្រើនហ្នឹងគឺយកទៅទិញអាវុធធុនធ្ងន់មិនបានគឺអាចកម្រិតមធ្យមហើយនឹងក្របរំសេវផ្សេងៗទៀតដែលត្រូវបញ្ជូនទៅឲ្យកងកម្លាំងអ៊ុយក្រែនជាមួយគ្នានេះនៅមានកញ្ចប់ថវិកា$45 លានអាមេរិកហ្នឹងគឺគេសម្រាប់គេហៅថាបេសកកម្មបណ្ដោះបណ្ដាលទាហានអ៊ុយក្រែនអញ្ចឹងគេយកទៅទិញគ្រឿងយុទ្ធភ័ព្ទប៉ុន្តែមិនមែនសម្រាប់ប្រយុទ្ធទេគេហៅថា non lethal equipment អញ្ចឹងយកទៅដើម្បីសម្រាប់ការហ្វឹកហ្វឺននៅលើទីលាននៃការហ្វឹកហាត់សម្រាប់ឲ្យផ្ដល់ភាពរឹងមាំដល់កងកម្លាំងអ៊ុយក្រែនអញ្ចឹងនិយាយជារួមទៅគឺទោះបីជាលុយកញ្ចប់លុយជាង$500 លាននេះមិនមែនជាគ្រឿងយុទ្ធភ័ព្ទក៏ដោយដោយសារថាគ្រឿងយុទ្ធភ័ព្ទហ្នឹងគឺបានឲ្យផ្សេងសូម្បីតែអាមេរិកហ្នឹងក្រៅពីប្រព័ន្ធការពារដែនអាកាសប៉ាត្រីយូតនៅមានរថពាសដែក Striker ប្រមាណជា90គ្រឿងដែរហើយ Bradley ហ្នឹងគឺរថក្រោះ Bradley ហ្នឹងប្រមាណ50គ្រឿងដែរត្រូវបញ្ជូនទៅឲ្យប្រទេសអ៊ុយក្រែនដូចគ្នាហើយក្រៅពីហ្នឹងគឺកិច្ចថាវិការនេះផ្សេងទេអញ្ចឹងវាចាត់ទុកថាជាជំនួយដ៏សំខាន់សម្រាប់ប្រទេសអ៊ុយក្រែនក្នុងការទប់ទល់នឹងការវាយលុករបស់រុស្ស៊ីត្រង់ថាតើជំនួយដល់សន្តិសុខសន្តិភាពក្រាស់ក្រែលនេះអាចធ្វើឲ្យមានការវិវត្តយ៉ាងណាសម្រាប់សង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននេះគឺមិនទាន់ណាអាចនិយាយត្រូវបានទេដោយសារថាលុយហ្នឹងគាត់តែសញ្ញេនៅលើกระดาษនៅឡើយទេអត់ទាន់បានបញ្ជូនហើយក៏អត់ទាន់បានទិញដែរអាវុធគឺទើបតែបញ្ជូនបន្ថែមមិនទាន់ទៅដល់ផងទេដូច្នេះការវិវត្តឬក៏ការប្រែប្រួលនៃសមរភូមិប្រយុទ្ធរវាងរុស្ស៊ីនិងអ៊ុយក្រែនក្រោយពីការផ្ដល់ជំនួយគឺពេលនេះយើងមិនទាន់អាចដឹងបានទេក៏ប៉ុន្តែក្នុងរយៈពេលដ៏ខ្លីគឺនឹងមានការវិវត្តថ្មីថ្មីដែលអាចបញ្ជាក់អំពីដំណើរការប្រែប្រួលនៃសមរភូមិប្រយុទ្ធមានការលើកឡើងពីខាងប្រទេសអ៊ុយក្រែនដែរថាបើសិនជាអាឡម៉ង់សម្រេចចាត់បញ្ជូនរថក្រោះធុនធ្ងន់ Leopard ចំនួនទី2នេះក៏អាចរហូតដល់ spring រហូតដល់រដូវនីតិខរដូវអំឡុងខែមេសាអីនោះបានអាចបញ្ជូនទៅដល់ប្រើប្រាស់នៅក្នុងសមរភូមិបានដោយសារត្រូវការបណ្ដុះបណ្ដាលការហ្វឹកហ្វឺនការថែទាំ
ឲ្យស្ទាត់ជំនាញទៅអាចបញ្ជូនទៅបានមិនមែនយកបញ្ជូនទៅដើម្បីឲ្យគេដេញមករត់ចោលគ្រឿងយុទ្ធឧបករណ៍នោះទេនេះគឺជាដំណើរវិវត្តថ្មីថ្មីតែលទ្ធផលនៃការប្រយុទ្ធគ្នារវាងរុស្ស៊ីនិងអ៊ុយក្រែនហ្នឹងគឺនៅតែមានសន្ទុះខ្លាំងខ្លាតែត្រង់ថាជំនួយដែលផ្ដល់ទៅនេះមានការវិវត្តនៃសង្គ្រាមយ៉ាងណាគឺមិនទាន់ច្បាស់ទេឥឡូវនេះយើងក៏លើកទៅមើលប្រតិកម្មរបស់ខាងរុស្ស៊ីវិញលោក Sergey Lavrov រដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានលើកឡើងថារឿងនេះវាអាចនឹងคล้ายទៅជាសង្គ្រាមផ្ទាល់តែម្ដងមិនមែនជា Hybrid War សង្គ្រាមកូនកាត់អ្វីទៀតទេលោកស្រីសូមជួយលំអិតបន្ថែមជុំវិញចំណុចនេះបាទបាទលោករដ្ឋមន្ត្រីការបរទេសរបស់ខាងប្រទេសរុស្ស៊ីលោក Sergey Lavrov បានចេញសេចក្តីប្រកាសប្រមាណម៉ោងក្រោយពីខាងមេដឹកនាំបណ្ដាប្រទេសជាសហភាពសមាជិករបស់សហភាពអឺរ៉ុបបានអនុម័តកញ្ចប់ថវិកាក្នុងតម្លៃទឹកប្រាក់542លានដុល្លារអាមេរិកឲ្យទៅខាងប្រទេសអ៊ុយក្រែននឹងលោក Lavrov បានបញ្ជាក់ថា no longer hybrid war គាត់និយាយថាសង្គ្រាមកូនកាត់នឹងមិនយូរទៀតទេពីព្រោះនៅពេលបច្ចុប្បន្ននេះខាងប្រទេសរុស្ស៊ីបានចាត់ទុកថាសង្គ្រាមរវាងអ៊ុយក្រែននិងប្រទេសរុស្ស៊ីនិងរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែននឹងវាជាសង្គ្រាមកូនកាត់សង្គ្រាមកូនកាត់នឹងចង់និយាយថាជាសង្គ្រាមរវាងប្រទេសរុស្ស៊ីនិងបណ្ដាប្រទេសលោកខាងលិចប៉ុន្តែមិនផ្ទាល់ជាមួយលោកខាងលិចទេគ្រាន់តែសង្គ្រាមអ៊ុយក្រែននឹងជាសង្គ្រាមតំណាងជា proxy war ជា proxy war ជាសង្គ្រាមតំណាងមិនមែនជាសង្គ្រាមពេញបន្ទុកទេអញ្ចឹងលោក Sergey Lavrov បានបញ្ជាក់ថានៅពេលខាងមុខនេះសង្គ្រាមពេញបន្ទុកនឹងកើតឡើងហើយសង្គ្រាមពេញបន្ទុកនឹងកើតឡើងនឹងគឺខាងប្រទេសរុស្ស៊ីនឹងប្រើអស់លទ្ធភាពនៅលើសមរភូមិក្នុងការប្រយុទ្ធពីព្រោះនៅពេលបច្ចុប្បន្ននេះខាងប្រទេសរុស្ស៊ីបានបញ្ជាក់ហើយបើតាមអ្នកនាំពាក្យវាមានក្រមឡាំង Dmitry Peskov បានបញ្ជាក់ថានៅពេលបច្ចុប្បន្ននេះខាងប្រទេសរុស្ស៊ីមិនទាន់ប្រើលទ្ធភាពអស់ទេនៅក្នុងសង្គ្រាមជាមួយខាងប្រទេសអ៊ុយក្រែនពីព្រោះខាងប្រទេសរុស្ស៊ីបានចាត់ទុកថានេះមិនមែនជាសង្គ្រាមផងទេជាសង្គ្រាមតំណាងប៉ុន្តែវាជាប្រតិបត្តិការសឹកពិសេសរបស់ខាងប្រទេសរុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនហើយចំពោះកងកម្លាំងយោធាជំនាញរបស់ខាងប្រទេសរុស្ស៊ីគឺអត់ទាន់បានប្រើប្រាស់ទេហើយគ្រឿងយុទ្ធឧបករណ៍ធុនធ្ងន់របស់ខាងប្រទេសរុស្ស៊ីដូចជាមីស៊ីលអ៊ីប៊ែរសូនិកជាដើមក៏មិនទាន់បានប្រើពេញទំហឹងដែរហើយខាងប្រទេសរុស្ស៊ីបានរៀបចំរួចស្រេចទៅហើយនៅពេលបច្ចុប្បន្ននេះទាំងមីស៊ីលល្បឿនលឿនជាងសម្លេងជាដើមត្រូវបានបំពាក់នៅលើយន្តហោះជើងទម្រនិងនាវាចម្បាំងរួចស្រេចហើយសូម្បីតែខាងកងកម្លាំងពិសេសផ្នែកនុយក្លេអ៊ែររបស់ប្រទេសរុស្ស៊ីក៏បានវឹកវើនរួចស្រេចហើយក៏កំពុងតែត្រៀមប្រយុទ្ធផងដែរប៉ុន្តែគ្រាន់តែមិនទាន់ដល់ពេលវេលាដែលត្រូវប្រយុទ្ធដែរចំពោះលោកសូកេឡាវ៉ូបានបញ្ជាក់ថាសង្គ្រាមនៅពេលបច្ចុប្បន្ននេះបើសិនបើឆេះឆាបពេញបន្ទុករវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែនឬក៏អាចជាមួយនឹងបណ្ដាប្រទេសនៅសហភាពអឺរ៉ុបគឺប្រទេសរុស្ស៊ីនឹងប្រើឲ្យអស់លទ្ធភាពដើម្បីយកឈ្នះសង្គ្រាមនេះឲ្យបានដោយបរាជ័យមិនមែនជាជម្រើសរបស់ខាងប្រទេសរុស្ស៊ីនោះទេបាទបាទសូមអរគុណលោកស្រីក៏ដូចជាលោករីណាយើងនៅបន្តតាមដានអំពីស្ថានភាពជារួមបន្តទៀតជម្រាបលាបាទអរគុណ